ាវត្ថុអញ្ជាកញ្ញាវត្ថុជារបស់ខ្ញុំបកករណាទាំងឡាយជារបស់ខ្ញុំកញ្ញាទាំងឡាយសូមព្រះដ៏មានព្រះភីសូមព្រះដ៏មានព្រះភីព្រះមេត្តាអនុគ្រោះព្រះមេត្តាអនុគ្រោះទួលយកផងចោលទួលយកផងចោលសេចក្តីអនុគ្រោះសេចក្តីអនុគ្រោះខ្ញុំបកករណាទាំងឡាយខ្ញុំកញ្ញាទាំងឡាយជាអ្នកប្រាថ្នាបុណ្យហើយជាអ្នកប្រាថ្នាបុណ្យណានៅសេចក្តីសោណានៅសេចក្តីសោណានៅ